បាទបងប្អូនមកឃើញខាងមុខខ្ញុំនេះខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនច្រើនគាត់ស្គាល់ឃើញរូបរាងខាងក្រៅព្រោះសារវិទ្យុនេះគឺមានវត្តមានម្ដងផ្ទៃឆានមែនទេហើយខ្ញុំស្ដាយមែនទែនដោយសារតែបច្ចុប្បន្នយើងលក់អស់ស្តុកអលីងតែម្ដងសម្រាប់ GSC ជាអនបុយសេរីឆ្នាំ024នេះដោយសារតែមានអតិជនគ្រប់ត្រួតច្រើនមែនទែនសម្រាប់វិទ្យុមួយខ្លួននេះជាប្រភេទលក្ខណៈ mini van លក្ខណៈមួយថាតម្លៃគឺពិសេសមែនទែនបាទបងប្អូនឃើញរៀងកាអញ្ចឹងតម្លៃតអមែនទែនតែ 60,000 ជាងឯងបងប្អូនបាទ 60,000 ជាងបានឡានប្រភេទអញ្ចឹងឡានថ្មីទៀតបាទទិញអតិជនគឺគាត់ទិញមិនខ្ជុំអស់លេងឯងបាទអញ្ចឹងជីលក្ខណៈមកគ្រួសារ7 8នាក់អីមកទ្រីបអីមកឆ្ងាញ់ហើយអ្វីដែលពិសេសគឺរៀងនឹងហ្មងបាទនេះបងប្អូនមើលភ្លើង animation គេចេញមកលោតរៀងគឺកាចជាមួយនឹងចង្កៀងមុខកាចស្អាតណាស់បងប្អូនបាទនេះហើយតិចជួយគាត់មកទទួលសេវាកម្មបិទទៀមណាបងប្អូនបាទហើយខ្ញុំឲ្យបងប្អូនមើលផ្នែកខាងមុខវាបន្តិចហើយវាទៀងទៅមើលផ្នែកខាងក្រោយហើយទៅទៀតខ្ញុំនឹងហាងតោរថយន្តនេះវាមានអបសិនទៅលើបែបមិនខ្លះឬក៏ស្អាតតែរៀងទេបាទនេះស្អាតមែនទេនៅផ្នែកខាងក្រោយក៏ស្អាតដែរលោតភ្លើងចេញមកបងស្អាតមែនទេជិះបងតែចាប់អារម្មណ៍មិនអាចធ្វើការកក់ជើងក្រោយបានដែរយើងមានមកថែមទៀតណាកក់ជើងក្រោយបាននេះខាងក្នុងគឺស្អាតមែនទេពាក់មកជាមួយនឹងភ្លើងបាទឌីមមានជាមួយនឹងស្បែកពុកខ្មៅលីក្រហមចេះស្រស់ស្អាតវាធ្វើឲ្យឡានយើងចេញមកមើលមកលឺលិចសេរីមែនទេបាទហើយនេះគឺប្រជជនដែលអតិជនណាមួយបានធ្វើការជីវហើយហើយសុំឆេះមួយអេបាទសទៅ global version យ៉ាងមានអសងលេកាមេរ៉ា36 macro play តែម្ដងនេះហើយមួយគេដូរបាន Sport Comfort Eco អញ្ចឹងទៅបងប្អូនបាទហើយរថយន្តនេះគឺប្រភេទជារថយន្ត4ម៉ាស៊ីនទេអញ្ចឹងគឺស៊ីតិចមែនតើបាទចឹងសម្រាប់រថយន្តប្រភេទចេះគឺអ្វីដែលលយអ្វីដែលអស់ចាគឺផ្នែកខាងក្រោយមែនតើបាទសម្រាប់ផ្នែកខាងមុខអីទៅជាក់កដៅនេះមានមកផ្លើហើយអ្វីដែលវាលើសគឺនៅផ្នែកខាងក្រោយផ្នែកខាងក្រោយនេះគឺបាទបងប្អូនចាំខ្ញុំចុចឲ្យបេតុងនេះមួយហ៎បាទអញ្ចឹងវាដំណើរការគឺវាទៅមុខហ៎ជើងតម្រោឡើងមកបាទខ្លួនផ្អែកដល់ក្រោយបាទអញ្ចឹងអាចនិយាយបានថាគេនៅលើឡានស្រួលខ្លាំងមែនទេនេះគឺជាមុខងារស្ប៉ាបងប្អូនណាស្ប៉ានៅក្នុងរថយន្តណាអញ្ចឹងមុខងារនេះវាធ្វើឲ្យរថយន្តនេះកៅអីហ្នឹងគឺដូចគេដេចឹងបងប្អូនបាទជាស្រ័យដូចគេដេចឹងអញ្ចឹងយើងគេងលក់បដាយើងធ្វើដំណើរផ្លូវឆ្ងាយជាពិសេសគឺលោកអ៊ំលោកពូតែគាត់រៀងមានវ័យចំណាស់គាត់អាចាបើកបោឆ្ងាយគាត់រៀងជឿចង្កេះចុកលុយចង្កេះបាទដាក់អានេះមកត្រូវຫມាច់អញ្ចឹងបងបងដែលគាត់ធ្វើការចង់ទិញរថយន្តនេះឲ្យអាណាព្យាបាលមកគាត់ឬក៏ឲ្យវាពុកបដាដែលគាត់មានវ័យចាស់ជរាអីត្រូវຫມាច់ហ្មងបងប្អូនមកត្រូវຫມាច់បាទយើងជិះផ្លូវឆ្ងាយអីគាត់ដាក់ម៉ាសាបដាអីបដាហើយមានភ្លើងជិះមកស្អាតមែនទេបងបងបាទភ្លើងគេជិះមកស្អាតហ្មងហើយភ្លើងគឺគ្រប់កន្លែងហើយដបោនេះបើកជិះបានទៀតបងបងបាទដបោបើកជិះបានទៀតនេះយើងចង់មើលទស្សនភាពបាទយើងឡើងភ្នំឡើងអីយើងគេងម៉ាសាអីទៅយើងចង់មើលទស្សនភាពបានមកស្រីហើយដោយសារតែរយុនេះគឺយើងធ្វើការបិទពីមកតែជុំអញ្ចឹងខាងក្នុងវានៅស្គប់នៅអីអញ្ចឹងបងបងបាទជិះស្រីនេះកៅអីជួរខាងក្រោយនេះក៏តលាយដែរបងប្អូនបាទយើងមានកៅអីរហូតដល់3ជួរអញ្ចឹងវា VIP នៅផ្នែកកដានេះបាទអញ្ចឹងឃើញថា space អីចេញចូលបាទឆ្ងាញ់តែម្ដងវាស្រួលហើយស្អាតបងប្អូនណាខាងក្នុងខាងក្រៅគឺស្អាតហើយយើងអាចជាបិទទ្វារបិទអីបាទតាមរយៈសោទាំងអស់តែម្ដងបងប្អូនបន្តអីអាចស្រេបានប្រើដៃទាំងអស់បើនិយាយពី option ដូចខ្ញុំជំរាបប្រាប់បងប្អូនថាកៅអីម៉ាសាកៅអីត្រជាក់ក្តៅកម្ដៅពូកអីផ្សេងផ្សេងនេះគឺមានទាំងអស់កាមេរ៉ា3 6អី option ចាប់កន្លងផ្លូវចាប់ល្បឿនចាប់ប្រាំងអូតូអីមក complete ហើយអ្វីដែលវាលយទៅនោះបងប្អូនមកនេះ logo បាទអសរ G នេះគឺអត់វិលទេបងប្អូនដូចរស់ស្រួយអត់វិលទេហើយ master នេះគឺជា option មួយដែលអាចនិយាយបានថាជា top spec top option របស់GAC GN8 នេះតែម្ដងmaster បងប្អូនហើយរៀងគេចឹងអេមមែនទេបងប្អូនបាទអេមមែនទេ
បាទហើយនេះគឺមកគ្រឿងទៀតបងប្អូនបាទនៅផ្នែកខាងមុខដោយសារតែយើងអស់ទីធ្លាក្នុងការផ្ដល់សេវាកម្មបិទពីមក៏ដូចជា UV ឲ្យអតិថិជនបងប្អូនបាទទីស្ទះកន្លែងខ្លាំងមែនទែនចំអៀតបាទដោយសារតែយន្តយើងគឺនាំចូលមកស្ទះច្រើនហើយចាំបងប្អូនដែលចាប់អារម្មណ៍ប្រភេទមិនថាប្រភេទលក្ខណៈបែប MPV ឬក៏ប្រភេទអគ្គិសនីទេឬក៏សាំងសុទ្ធអីទេឬក៏ Hybrid ទេ Pick up អីទេក៏គឺយើងមានទាំងអស់តែម្ដងបងប្អូនបាទនេះអញ្ចឹងដូចនេះគឺក៏មកទទួលសេវាកម្មបិទទៀង UV ជាមួយនឹងខាងតាមប្រព័ន្ធដែរបងប្អូនអញ្ចឹងបងប្អូនដែលគាត់ធ្វើការជាវិទ្យុកន្លងមកពីមុនរាប់ឆ្នាំអីគាត់ចង់ផ្លាស់ប្ដូរទៅទៀង UV អីគឺជាតិជនចាស់គឺយើងមានតម្លៃពិសេសជួយណាហើយគាត់ជា GAC ជាន8ដែរបាទចិត្តហើយហើយបងប្អូនចិត្តហើយហើយហើយតម្លៃនេះខ្ញុំជឿដែរបងប្អូនមកផ្លាននេះគឺពិសេសមែនទែនតម្លៃទៅផ្ទុំតែ60,000 ដុល្លារជាងទេហើយបានរៀងថ្មីប្រភេទ MPV អញ្ចេះរៀងក៏លយ option វិញញាក់សាច់តែម្ដងបាទថ្មីឡាយយើងមកគឺស្អាតមែនទែនហើយអានេះចុចត្រជាក់ក្រៅបានបងប្អូនបាទឡាយនេះអែមមានតុកមានអីទៀតបងប្អូននេះបាទដាក់អវ៉ៃអវ៉ាន់នេះក៏យើងអាចញ៉ាំចំណីចំណុកក្នុងឡានហ្នឹងដាក់លើតុកហ្នឹងបានទៀតអញ្ចឹងវីដេអូនេះគឺខ្ញុំមានប៉ុណ្្នឹងបងប្អូនដែលចាប់អារម្មណ៍មកទេតាមជំនឿនេះអាចទៅផងមកកាន់ទៅញ៉ាំបានអរគុណច្រើនបាទ